កើតថ្ងៃផ្សេងផ្សេងគ្នានៅខែផ្សេងផ្សេងគ្នាអ្វីដែលដូចគ្នាគឺចរិតដែលជាមួយគ្នាត្រូវមិនដែលចេញប្រកាន់គុំគួននាំមកសើក្បែរគ្នាមុខមិនដែលចេញក្រញើសាច់រហូតទួងភាសាមិនសើពីរੂតែចិត្តស្មងអស់ពីពួងហើយចូលចិនដណ្ដើមគ្នាមកក្រោយរបស់គ្នាញ៉ាំដើរទៅដល់ទីណាគឺថាផ្អើលគេទីនោះមួយម៉ាត់ចេញទៅមិនទាន់ទាំងជ្រុះក៏មកវិញទុំមិនចង់ឈប់មិនដែលហៅឈ្មោះគ្នាពិតបាញ់មិនដែលអង្គ្របពេលខ្លាំងភ្លេងខ្លួនដល់ថ្នាក់ធ្លាប់ហៅមកទេឯងចែករំលែកទាំងសុខទាំងទុក្ខជួយទំនុកពេលដែលខ្វង់ខាតពីភពលោកបិញជាស្រស់ស្អាតពេលស្គាល់ពួងឯងអរគុណព្រំលីខិតឲ្យខ្ញុំជួបនូនអល្អរាប់គ្នាមិនគិតមានក្រខ្មៅឬក៏សប្រុសឬក៏ស្រីមិនទៅទៀតយើងមួយនេះនឹងរាសាដល់ថ្ងៃស្អីទៅមុខមិនថាទោះជួបរឿងអ្វីយើងជាមិនស្លាប់រួច